សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំមកប្រាប់ពី website នេះមួយអ្នកនរគ្នាគឺ website ហ្នឹងគ្រាន់តែ add វានៅ screen home ទៅទុកវាចោលទៅគឺអាចដកលុយបានហើយគឺងាយស្រួលមែនតើ website ហ្នឹងជាដំបូងអ្នកនរគ្នាចុចទៅ get started សម្រាប់អ្នកថ្មីថ្មីហើយវាឲ្យយើងដាក់ថាយក link នេះអ្នកនរគ្នា drone wallet address គឺយក address drone ហ្នឹងណាចឹងយើងទៅយក TOX របស់វាមកយើងចូលទៅក្នុងកាបូបលុយ Forset Pay របស់យើងអ្នកគ្នាចូលទៅគឺចឹងទៅវាលូតចេញមកហើយអ្នកគ្នានេះខ្ញុំចូលកាបូបលុយរបស់ខ្ញុំខ្ញុំយកកន្លែងដែល dispose ហើយខ្ញុំចូលទៅយក link TOX នេះអ្នកតាគ្នា link TOX ចឹងយើងចូលទៅក្នុងផាសវាទៅនេះយើង start ming វា mingingឥឡូវនេះខ្ញុំបានមីងវាចំនួនបាន 0.01 ហើយគឺបានប៉ុណ្្នឹងអ្នកតាគ្នាគ្រាន់តែដោនឡូតវាទុកចោលទៅវានឹងធ្វើការជាការស្រេចចឹងវាលូតអូតូជាងមុនហើយសម្រាប់ការដកលុយវិញអ្នកតាគ្នាមិនបាច់ព្រួយបារម្ភទេដកលុយយើងអាចចុចខ្លាញ់ river នេះចេញទៅហើយយើងអាចដកលុយ river ឡើងក្រោយនេះយើងអាច river វាទៅកាបូបលុយផ្សេងផ្សេងបានយើងគ្រាន់តែចុច trade 3មកយើងចុចកន្លែងគេថានេះអ្នកតាគ្នា withdraw យើងនេះទៅយើងនឹងអាចដកបានហើយសម្រាប់ដែលលុយដែលយើងដកបាននេះត 0.5 TOX ទៅយើងដកបានសម្រាប់របស់យើងបច្ចុប្បន្ននេះយើងកំពុងតែមាន 0.01 អញ្ចឹងគឺអត់ទាន់បានដកបានទេអ្នកតាគ្នាតវាមីងបាន 0.5 តើយើងអាចដកបានសម្រាប់ការដកយើងគ្រាន់តែវាយលេខជាមកយើងបានមកយើងថាឧទោសរបស់យើងគ្រប់ថា 0.5 ហើយនេះអ្នកតាគ្នាគ្រប់បានប៉ុណ្្នឹងហើយយើងគ្រាន់តែចុចពាក្យថា confirm request ទៅក្រុមហ៊ុននឹង request ឲ្យអ្នកតាគ្នាចូលទៅក្នុងកាបូបលុយ Forset Pay រួចជាការស្រេចសម្រាប់វីដេអូមីងខ្ញុំមានតែប៉ុណ្្នឹងទេហើយសង្ឃឹមអ្នកតាគ្នានឹងយល់ជួយ subscribe អ្នកមួយផងហើយវីដេអូគឺងាយមែនទែនអ្នកគ្នាគ្រាន់តែដោនឡូតវាទុកចោលយ៉ាងទៅហើយអ្នកទាំងអស់គ្នាអាសាចូលឆែកវាទៅគ្រាន់តែឆែកមើលអស់មើលចឹងទៅរយៈពេលមួយនាទីអ្នកគ្នាចេញទៅវិញទៅចឹងអាហ្នឹងក៏ណាងាយស្រួលមែនទែនចឹងជួបគ្នានៅវីដេអូក្រោយរបៀបដកលុយខ្ញុំនឹងបើនៅវីដេអូក្រោយ